មានតែលើលោកនេះបໃដិនឹងប្រពន្ធចុងបដឹងប្រពន្ធដាមដាក់គុកគ្មានប្រណី ចាំទេសក្ទ័យតាមតំប្តីរៀបការជាមួយស្រីថ្មីនោះត្រូវបានប្រពន្ធចុងនិងប្តីប្តឹងដាក់គុកហើយបើខាំងស្រីប្រពន្ធចុងអញ្ចឹងហើយជាប់អដិទ្ធជាប្តីបើមិនអាចសូប្រពន្ធដើមទេគួនណាអាណិតកូនដែរជាឈាមរបស់ខ្លួនរੂកម្មិតជាមួយប្រពន្ធក្រោយប្តឹងប្រពន្ធដើមចាប់ដាក់គុកឲ្យកំប្រាក់អាយុ5ឆ្នាំត្រូវកំព្រាគ្មានមេបាចំណឹម៣បាច់ថែរក្សាមជ្ឈដ្ឋានរបស់បច្ចិបរតនោះនៅទឹកកន្លែងកើតហេតុបានឡងគ្នានិយាយថាគួរឲ្យអាសូរណាស់ប្រពន្ធដើមខ្លាចជាអ្នកតូច កាលពីដឹកដៅដៃកូនតាមរ opes ដីខណៈកំពុងរៀបការជាមួយស្រីថ្មីដ៏ក្នុងរោងការទីបញ្ផុតខាងបដីក៏បន្តរៀបការបានយ៉ាងរលូនចំណែកប្រពន្ធដាមនឹងកូនបានត្រឹមទឹកភ្នែកឈឺចាប់ហើយអ្វីដែលក្រៀមសួតក្អួតឈាមពើឈឺផ្សាស្ទើរដាច់ប្រមាត់គឺប្រពន្ធដាមក្លាយជាអ្នកតោក្នុងបាត់រំលោភលំនៅឋានគេដែលខ្លួនដឹកដៅដៃកូនទៅរ opes ដីអង្គុយផ្ទំចូលរោងការជាមួយស្រីថ្មីនោះសូមរំលឹកថានារីដែលដឹកដៅដៃកូនទៅទាមទារបដីយកមករួមរស់ជាមួយគ្នាមានសង្ឃឹមថាបាន មើលថៃកូនតែមកដល់ពេលនេះក្មេងតូចនោះត្រូវកំព្រៀរងីឥតមេបាតែម្ដងគណៈមកដែរប្រពន្ធដើមត្រូវកំពុងកងរៀបវត្តហាត់ខែកកណ្ដាលចៅអនុវត្តលេការចាប់ខ្លួនការព្រឹកថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2020នៅគ្រឹះដែរកំពុងតែលក់ត្រីនៅចំណិចស្តង់លក់ត្រីមួយកន្លែងស្ដេចក្នុងភូមិរោគាខ្ពស់សង្កាត់រោគាខ្ពស់ក្រុងតាខ្មៅដើម្បីបາງប្រជិយចំកូននឹងដោះបំណុលគេបុត្រាសមាជិកបានបង្ហើបថាដើមម្ដងមានឈ្មោះថាតេស្រីនាងអាយុ35ឆ្នាំរស់នៅ លោកក្រសាំងសង្កាត់រកាខ្ពស់ក្រុងតាខ្មៅបានរៀបការជាមួយឈ្មោះលីចរាលអាយុ26ឆ្នាំកាលពីថ្ងៃទី6ខែកុម្ភៈឆ្នាំ2020ដែលជាប្តីដាមរបស់ជនត្រូវចោទដោយលាយជនត្រូវចោទជាប្រពន្ធដាមឈ្មោះហុកស្រីណូចអាយុ26ឆ្នាំនៅភូមិតួក្ដីឃុំត្រាវស្លាស្រុកស្អាងការខកខ្លួនសមាជិកអនុវត្តលេខការបង្កប់អំណំខ្លួនលេខ802ដ-ប-ន-ខចុះថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2020របស់លោកជួនវណ្ណៈចៅក្រមស ស៊ូក្នុងសាឡាដដំឡូងខាត់កណ្ដាល តើបនៅវេលាម៉ោង7:00នាទីព្រឹកថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2020សមាជិក2លានមានគ្នា8នាក់ចុះទៅខកខ្លួននៅចំណុចភូមិប្រែកសៀងសង្កាត់រកាខ្ពស់ក្រុងតាខ្មៅខេត្តកណ្ដាលពីបាត់រំលោភលើលំនៅឋាននិងបរិហារកិច្ចសាធារណៈប្របត្តទៅនៅភូមិទួលក្រសាំងសង្កាត់រកាខ្ពស់ក្រុងតាខ្មៅខេត្តកណ្ដាលកាលពីថ្ងៃទី6ខែគຸមភៈឆ្នាំ2020បច្ចុប្បន្នជនចោរចោតត្រូវបានបញ្ជូនទៅបញ្ជាការដ្ឋានកងរ я ពវុធហត្ថខេត្តដំបីបន្តនតិវិធី ខ្ញុំបាទឆរងស៊ីហើយពីសាមពោដមៀនតាមដងញូស